ខ្ញុំមកដល់ពេលចូលឆ្នាំនឹងមកចង់រកគូទាយចង់រកគូព្រេងមកជាមានសិត អូយខ្ញុំបាច់រកទេគឺថាគូមកទឹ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 កតែមិនយក អញ្ចឹង ពួកគេមិនចូល អើមែនគ្នាមិននិយាយអួតទេឯងដឹងទេ ចាឃើញគេតាមផ្លូវចឹងណាកឹកកឹកទៅគេចូលគេយកទៅព្រោះយើងគេថាសាច់តែរឿងក៏ពឹងខំលេងមុន ចុះម្នាក់មួយឈរនោះម្នាក់មួយឈរនោះ ឈរណា ចេះ អ្នកណាគេ ឈរចេះ ឈរណែណា គូព្រេងរហូត អ្នកណា ព្រេងនេះណា អូ និយាយភាសាអង់គ្លេសនិយាយខ្មែរ ធ្វើត្រឡប់បែកយើ ចង់និយាយពីណាបើដែរ ឃើញ ត្រឡប់បែកលើគេឈូសឆាយអស់ហើយផ្លូវថ្នល់ឡើងរៀបអ្នកណាឈរបើដែរ ហេឈរមកនោះ តែមានខ្លួនឯងនេះមុខដូចនឹងបក់នឹងបោះ ណែឥឡូវខ្ញុំរកគូទាយទេបងត្រង់មានស្គាល់គូទាយហ៎ ខ្ញុំ អីមួយចេះទាយខ្ញុំឮសូរតែមួយចេះលេងតែកំ pl ែងដែរ ចេះ ចេះទាយតាំងពីកា តាំងពីវត្តភ្នំរើមកខ្ញុំសាំសាហ្នឹង អូគេគ្រូចូលទៅក្នុងរយ អញ្ចឹង គ្រូគ្រូពេលគ្រូចូលគ្រូស្រីគ្រូគ្រូប្រុស គ្រូចូល គ្រូចូលទៅសញ្ចរគ្រូស្រីគ្រូស្រីប្រុស អូ គ្រូប្រុសអូចូលគ្នាឯង ល្អណាស់ហើយមកពីខាងណាវិញចង់នៅណាឥឡូវនៅណា មុនមកភ្នំ នៅមុនវត្តភ្នំឥឡូវនៅណាវិញ មកនេះហោះ មកនេះហោះវិញអូឥឡូវសុំជួយទាញខ្ញុំតិចមកបងត្រឹមមើល ខ្ញុំទាញមានច្រើនឬ ខ្ញុំចេះខ្ញុំចង់ដឹងថាតើជីវិតរបស់ខ្ញុំនឹងណាថ្ងៃក្រោយទៅបានប្តីនឹងល្អឬមួយក៏អាក្រក់សឬមួយក៏ខ្មៅទៀតឬមួយក៏ខ្ពស់ ប្តីរបស់ឯងកំហុកខ្លាំងហ្មង កំហុកខ្លាំងហ្មង ប្តីណាមានប្តីមកពីណា ប្តីពីណាមកមានប្តីខ្មែរគេរកគូព្រេង ថា សូមមកជួយ ទាញរកគូព្រេង អូគូព្រេងអី ហើយ តាមបានរបៀបបាច់ខ្ពស់ទៀត ថាស្អីក៏បានដែរឲ្យតែមក អូមិនរកស្មើគ្នាដល់មួយខ្ពស់មួយទៀត ថាសិនមក ឥឡូវខ្ញុំចង់បានមនុស្សប្រុសម្នាក់ដែលស្អាតសង្ហាអ្នកមានស ខ្ពស់ ខ្ពស់ ហើយសក់ស្អាតពុបេសក់ សក់ពុបេស្អាត ហើយមានទៀត មានទៀត អូខ្លួនឯង ចេះខ្ញុំ ទេហ៎ណែខ្ញុំសុំទៀតម្ដងទៀតខ្ញុំចង់បានប្រុសណាសក់ សក់ ទៅរត់រត់ទាត់បាល់អីសក់អត់ប៉ៅអញ្ចឹងណា សក់វែកវែកខាងឆ្វេងសក់វែកខាងឆ្វេង ណា អូ ចោលទៅទៅ នេះទៅយកលូណាដូទៅកោកោកោហើយ លើខ្ញុំ ប៉ៅនេះបាទ ខ្ញុំមើលទៅស្ថានភាពខ្ញុំបានប្តីរបៀបណា អត់ចេះខ្ញុំខ្ញុំអត់បាច់ទាញប្តីទេ ចា ឈរសៀម ចា ខ្ញុំទាញ សមាធិមើល ដឹងដឹង ចា បាយបាច់ស្ដាប់ អូបកគីវ ហ៎ បកគីវមែនទេ ខៀវមែនស្អីគេ សុំអរគុណអូបកក្រហមមែនទេ គ្រូគ្រូគ្រូយូរទាយខ្លួនណាចង់ឈួត បកក្រហមមែនទេ ក្រហមហ្នឹង ច្បាស់ មើលមើលច្បាស់ មិនស្ច្បាស់ឡើយ យី អូបកខ្មៅ ត្រូវមែនខ្មៅមកដុំ មើលណាមើលបាក់មកឆ្ងាញ់ប៉ាពណ៌សាច់ ណាពណ៌សាច់ពណ៌សាច់គេពណ៌ខ្មៅមកដុំហ្នឹងឯងខ្ញុំចូលចិត្តរបៀបចឹង ម៉េច បើទាយមិនកើតទេទុកឲ្យខ្ញុំអ្នកទាយវិញ ម៉េច មនុស្សសម័យនេះគេមិនដែលស្លៀកវីឡេទេតែគេស្លៀកចេះគេទុកជាលក្ខណៈឲ្យវាមានបរិយាកាសល្អយល់ទេ ខ្ញុំអត់ស្លៀកមក ស្លៀកអីដល់តែទ្រីគ្រូទាយមើលអញ្ចឹង ចឹងឯងគឺមើលគឺពណ៌សាច់អីហ្នឹងបាក់មកខ្ញុំ គឺថាខ្ញុំមានខោម៉ែចែកឲ្យ យ៉ាង យល់អត់គឺថាទៅណាស្លៀកតែមួយហ្នឹង សុំមកទៀត ទេហើយស្អីកន្លែងហ្នឹងអាណាធិបតេយ្យ មែនណាតែទេវាគាត់ដឹងច្បាស់បងប្អូនគាត់ចង់មើលស្រួលគាត់យល់អូ ហើយណា ហើយជួយឲ្យទិញអាថ្មីអាប៉ះដល់ញ៉ៃញ៉ៃញ៉ាំ ស្អីគេហ្នឹងបងគេនិយាយពីអីខ្ញុំមិនយល់ពីស្អីហ៎ អូស្អីគេប៉ះ គេ ញ៉ៃ ញ៉ៃប៉ះអីហ្នឹងណា អូសពតយកឯងហ្នឹងល្មមទិញកាត់ថ្មីឯងវារឿងញ៉ៃញ៉ៃតិចមែនស្បៃណាស់ ខ្ញុំខ្ញុំមិនថាណាបង បងបែបអត់ពីណាផ្ទះហ្មងឃើញខ្លះទៅចេះទៅចេះ ទេចាធម្មតាដើរតាមពីថ្មីមកវា ចា ចេះ ចា ថា ចាឥឡូវ អាខាស្អាតដូច ខ្ញុំស្អប់ណាស់មនុស្សប្រុសបើឃើញគេស្លៀកខ្លីអីតិចតិចចឹងអូស្លក់ណាស់ដូចគេឲ្យមើលអស់ហ្មងអត់ហ៊ានមើល អាណានេះមើលអានេះមើល ណែណែណែទាញប្រផ្លេប្រផ្លេ ចឹងគ្រូឈួត គ្រូទាញគេអស់នេះទុកឲ្យចាំសានគេទាញមកមក ដីប្រពន្ធណាកុំឲ្យជួបគ្នាពេក ទេធម្មតាប្តីមិនអត់ ណែ មុនក៏ប្រពន្ធមិនអត់វិញណា ចាពាក្យចាស់លោកនិយាយជាពិសេសលោកអាចារ្យពេលយើងការគេឲ្យតោហើយគេបដៅយើងគេថាកូនអើយណាកូនចៅគេថាការគ្នាជាប្តីប្រពន្ធហើយបើប្តីខំបើប្តីខឹងប្រពន្ធខំអត់ហ្នឹងហើយគេថាអត់ចិត្តអត់ថ្លើមយើងកំសត់បែបយ៉ាង អត់ស្ដាប់មកបាត់ហើយ តែចង់និយាយថា បាត់អាម៉េចគេចង់និយាយថាអត់សំគេថា អត់ធ្មត់អី អត់ធ្មត់អត់ធ្មត់សង្កត់ចិត្តយើងអត់ថ្លើម សុំសុំមកទៀតខ្ញុំ ចាចាប្តីខឹង ពុនឲ្យអត់ ខំអត់ ប៉ុនខ្មែរយើងនេះណាអាមិនកាំងអត់ទេវាស្រែកមកទំហឹងហើយ ស្រែកមែន អាមិនកាំងវាស្រែកយកហើយ អូវាឆ្លុកនេះវាស្រែកមក ឆ្លុកនេះហ្មងចង់និយាយថាកាំងហើយប្រពន្ធប្តីខឹងឲ្យប្រពន្ធខំអត់ អើខំអត់ អាមេរិកមកមានអត់ទេណាស្រែកយកមកស្លាច់ហ៎ អាមេរិកស្រែកណាស់ចង់ទៅឆ្លុះគ្នា វាមិនទៅឆ្លុះស្អីវាណាអាប្តីខឹងនេះឆ្លុះទៀត នេះប្តីខឹងណាប្តីខឹងណាខឹងក្នុងចិត្តក្រោតក្រោតនេះ អាប្តីខឹងខាងក្រោមហ៎ ក្រេតក្រោតក្នុងចិត្តទៀត ចិត្តខឹងក្រោត របៀបរបៀបប្រើវាក្រោតណារបៀបប្រើអំពើហិង្សា និយាយច្បាស់ប្តីខឹងអំពើហិង្សាប្រពន្ធចេះអត់មុត ហ្នឹងហើយ អត់មុតហើយ ប្តីខឹងប្រពន្ធអត់ខំអត់អាមេរិកអត់មានអត់ទេនេះគាត់មានទាញអាវទីក៏ហ៎ អីហ៎ ឲ្យសឹកសក់ទៅអូ អូមិនតាក់ទៅចាំចេញសេរីមក វាចេញមកវាទៅឲ្យ បើខ្មែរយើងស្ងាត់ស្ងាត់ អង់គ្លេសគេហៅ feel feel អីគេ feel ហ្នឹងអារម្មណ៍ អារម្មណ៍ feeling អូ feeling មួយចា ចង់លេច្រើនណា បងទាញខោវាមិនទឹកទេណា អូតែចង់លេច្រើនមែន ហើយ ឥឡូវខ្ញុំសួរមួយបើចាអង់គ្លេសមែនណាខ្ញុំសួរថាដៃភាសាអង់គ្លេសថាម៉េច ហេ hand ចង់ដើរដើរភាសាអង់គ្លេសថាម៉េច go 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 walking ទៅទៅមិន go ទេ អើទៅនឹងចង់ដើរ ដើរទៅអី គេចង់និយាយមួយទៅមួយដើរ ហើយចង់ដូចទឹកភាសាអង់គ្លេសថាម៉េច water water អូលយ តើចង់ប៉មភាសាអង់គ្លេសថាម៉េចប៉ម បងអឺអឺ I អ่ะ apple apple ហើយចង់ចោលប្លន់គេហៅអី ហៅ believe គួរតែឲ្យវាឲ្យបាញ់ងាប់អីដល់វាកំពុងតែជុំឲ្យវាទៅបាត់សិនទៅចាំហៅបលិគួរទេ អូពីរអ្នកនេះឈួតទាំងពីរ គួរ ខ្ញុំ ខ្ញុំខឹង ខឹងស្ដាប់តែស្មានតែអ្នកចេះខ្លាំងសាស្ត្រាចារ្យ ចេះភាសាអី ខ្ញុំចេះភាសាអឺថៃ បាច់និយាយទេ ណែឥឡូវភាសាខ្លួនដែរ ពីរអ្នកនេះអាចដាក់ចូលក្នុងបតិកភណ្ឌជាតិបាន អីទេ អើហើយវត្ថុបុរាណនោះ ព្រះវិហារ ដាក់ចូលបតិកភណ្ឌជាតិហើយនឹងហៅ UNESCO ទៅដាក់បណ្ដោយ ដាក់អីដាក់ស្អី ដាក់ឈ្មោះក្នុងប្រវត្តិសាស្ត្រនេះ អឺ UNESCO គេអ្នកចុះស្អីគេ ជីតុងជី ជាតិជីអាកាល ពីរអ្នកហ្នឹងយើងចូលដាក់ក្នុងបតិកភណ្ឌជាតិមួយណាហើយ UNESCO គេកាត់តាម គេថតរូបឯង ថត ថតមកកណាឬក៏ថតទាំងមកចំហ អស់មកចំហ អត់ទេឥឡូវចេះទៅខ្ញុំសូមជំរាបលោកក្រុមរឿងមួយឥឡូវនិយាយពីរឿងប្រទេសជាតិអញ្ចឹងខ្ញុំនឹកឃើញរឿងមួយស្រុកខ្លះសបោចោលប៉ុន្តែឥឡូវស្រុកយើងឥឡូវខ្ញុំដឹងហ្មងសបកចោល សបកចោល ស្អីបលីណាតាមតាមទៅចាញ់ខ្ញុំឯង បាទ ខ្ញុំមកដឹងច្បាស់កន្លែងចោលនៅកន្លែងណាសបកចោលហ្មង ខ្ញុំ ចោលវាកាច់សបកដូចសបកចោល មែនទេសបកចោលនោះគឺថាកន្លែងដែលចោលច្រើនហ្មងចាំដឹងអត់ នៅណា នៅគុកសឹងចោល ខំតែស្ដាប់ទៅអ្នកណាក៏ដឹងដែរថាចោលនៅគុក អាឥឡូវមក ជាងយើងលឺសំទៅវិញ អត់ទេគាត់ឆ្នាំហ្នឹងរៀងដូច អត់ទេថ្មីស៊ីថ្ម ដូចថារកស៊ីច្រើនពេកទៅខួរក្បាលទៅល្អ តែខួរក្បាលទៅ ចាស់តែមាត់មួយចាស់តែមាត់ទៅមិនស៊ីបានបានរាល់ថ្ងៃ មក តតតមកមកមកដល់កូនទីនេះដល់អ្នកនាង អឿនស្អីមក អឺអឺនេះអឺ អឿន អឺនេះ អឿន អី មកសាកសងស្អីម៉ែ អឺថៃអឺស៊ីមក អឿន ហេអាចឆ្លប់